Đấy, bên là sang con này chứ ạ, ta ngày nâng dương mà thua cá cái lòng hạt bà tỏ tiết cho mùi nâng mê riêng xa cái nô đi cải hay toàn chân môn đáy dương an môn đáy như thằng ngọc khá hay si sàn đồ cư dư xài đàn xê vạ chư chít sư nị chít ta cư đệ chô mi nọ khát tê say e nọ sạc yô chư nị nô shư kết sư gõ ô cô stê chư chư han số sa rê ta hay chẳng mà đào trầm nắng cứ cái trang bà trẻ dương thành trẻสีแสนคือเจียบุคคลได้มีอายุ60 ឆ្នាំហើយគាត់គឺជាគឺជាបរិសុទ្ធគឺជាមានភេទប្រុសអញ្ចឹងនៅថ្ងៃដែលគាត់សម្រាកហ្នឹងនៅពេលដែលគាត់ធ្វើការឬក៏កំពុងតែមើលថែនៅក្នុងសួនបន្លែរបស់គាត់ហ្នឹងក៏មានបញ្ហា nose cancer បានន័យថាចិញ្ចៀមនៅក្នុងខួរក្បាលណាអញ្ចឹងនៅពេលដែលគាត់ចិញ្ចៀមនៅក្នុងខួរក្បាលទៅគឺត្រូវធ្វើការបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមហើយតោះចឹងយើងអានទៅមុខទៀត Tokuni Mahiwanaku Sonogo Rehabilitation Bio-in ni Tang Insta ហើយអញ្ចឹងបន្ទាប់ពីនោះមកបន្ទាប់ពីបញ្ជូនទៅពេទ្យហ្នឹងគឺគេទៅសេថាតូគឺនេះមកហ៊ីវ៉ាណាគឺអញ្ចឹងបានន័យថាបន្ទាប់ពីគាត់បញ្ជូនគាត់ទៅពេទ្យហើយព្យាបាលហើយគឺអ្វីដែលបន្សល់ក្រោយពីការព្យាបាលហ្នឹងគឺអឺมันមានបន្សល់ទុកនៅពិការភាពណាមួយទេតោះនេះហើយអញ្ចឹងបន្ទាប់មកទៀតគឺគាត់ចូលទៅកាន់មន្ទីរពេទ្យដែលធ្វើ rehabilitation អញ្ចឹងបានន័យថាគឺជាមន្ទីរពេទ្យដែលធ្វើការស្ដារកាយសម្បទាយើងឡើងវិញណាអញ្ចឹង rehabilitation យកវិញហ្នឹងគឺជាមន្ទីរពេទ្យដែលធ្វើការស្ដារកាយសម្បទាមុខងារមុខងារកាយសម្បទាយើងឡើងវិញはいតើអញ្ចឹងយើងមើលទៅមុខទៀតはい現在は高知機能障害の治療とリハビリテーションに専念しているហើយអញ្ចឹងគឺគេចង់បានន័យថាជាបច្ចុប្បន្នហ្នឹងគឺគាត់កំពុងតែធ្វើការព្យាបាលនៅជំងឺមួយដែលមានឈ្មោះថា Kochi Kino Shogai Kochi no Kino Shogai ហើយហ្នឹង rehabilitation បានន័យថាកំពុងតែធ្វើការស្ដារមុខងារកាយសម្បទាគាត់ផ្ដើមហើយកំពុងតែព្យាបាលនៅជំងឺមួយនេះផ្ដើមហើយតោះអញ្ចឹងយើងមើលសំណួរគេទាំងអស់គ្នាហើយ医療費を払うときに C さんが利用する制度として最も適切なものを一つ選びなさいហើយអញ្ចឹងគឺគេចង់ឲ្យយើងជ្រើសរើសនៅចម្លើយមួយដែលត្រឹមត្រូវតាក់ទងជាមួយហ្នឹងនៅពេលដែលស៊ីសានហ្នឹងគាត់ធ្វើការបង់ប្រាក់ទៅកាន់ពេទ្យនៅពេលដែលគាត់បង់ប្រាក់ទៅកាន់ពេទ្យហ្នឹងតើគាត់ប្រើនៅហូកកែងមួយណាអញ្ចឹងយើងមើលខាងក្រោមនេះទាំងអស់គ្នា1介護保険制度2労働者災害保障保険制度3雇用保険制度4医療保険制度5年金保険制度ហើយតោះអញ្ចឹងយើងមើលចម្លើយនេះទាំងអស់គ្នាអញ្ចឹងតើយើងគិតថាចម្លើយមួយណាដែរហើយតោះអញ្ចឹងកន្លែងនេះចម្លើយដែលត្រឹមត្រូវគឺជាចម្លើយយងបាក់ហើយយងបាំងគឺជាចម្លើយដែលត្រឹមត្រូវ EEO ហុកកែងសេដកហើយតើអញ្ចឹងយើងមើលចម្លើយផ្សេងទៀតហេតុអីបានជាមិនមែនជាចម្លើយដែលត្រឹមត្រូវអញ្ចឹងយើងមើលពីជីបាំងទៅមុនហើយជីបាំងខៃក៏ហុកកែងសេដកខៃក៏ហុកកែងសេដកហ្នឹងយើងអាចប្រើប្រាស់ខៃក៏ហុកកែងសេដកហ្នឹងបានលុះត្រាតែយើងមានខៃក៏និនថេយកខៃក៏និនថេហើយយើងអាចធ្វើយកខៃកូនីនថេនឹងបានលុះត្រាតែយើងបើសិនជាយើងស្ថិតនៅក្នុងបុគ្គលដៃជីកូហ៊ីហូកេងឆាគឺយើងត្រូវតែមានអាយុលើសពី65ឆ្នាំឡើងទៅហើយប៉ុន្តែបើសិនជាយើងនៅក្នុងដៃនីកូហ៊ីហូកេងឆាគឺយើងត្រូវតែមានអាយុពី40ទៅដល់65ឆ្នាំមិមានបានន័យថានៅក្រោមពី40ទៅដល់ក្រោម65ហើយប៉ុន្តែហេតុអីបានវាមិនមែនជាចម្លើយដែលត្រឹមត្រូវដោយសារតែគាត់ហ្នឹងគឺមិនទាន់ត្រូវប្រើនៅសេវាកម្មខៃកុហុកកែងទេគាត់ហ្នឹងគឺកំពុងតែអឺនៅក្នុងមន្ទីរពេទ្យធ្វើការស្ដារនៅកាយសម្បទាឡើងវិញហើយអញ្ចឹងគឺអត់ទាន់ចូលដល់ដំណាក់កាលប្រើខៃកុហុកកែងទេអញ្ចឹងគឺមិនមែនជាចម្លើយត្រឹមត្រូវទេចម្លើយទី1នេះហើយតើអញ្ចឹងយើងមើលទៅកាន់ចម្លើយលេខ2វិញលេខ2គឺគេទៅសេថារោដូឆាសៃហ្គៃហូសូហូកែងសេដូតកតងជាមួយនឹងរោដូឆាសៃហ្គៃហូសូហូកែងសេដូនេះអញ្ចឹងគឺអ្នកដែលអាចប្រើប្រាស់នៅសេវាកម្មឬក៏ប្រើប្រាស់នៅហូកែងនេះបានលុះត្រាតែគាត់
មានគ្រោះថ្នាក់នៅពេលដែលបំពេញការងារហើយមួយទៀតហ្នឹងគឺមានគ្រោះថ្នាក់នៅពេលដែលទៅធ្វើការឬក៏ត្រឡប់មកពីធ្វើការវិញហើយដោយសម្រាប់ស៊ីសានេះគឺគាត់ខ្ជិលជីតសឹបានន័យថាគឺជាថ្ងៃសម្រាប់របស់គាត់មិនមែនជាថ្ងៃបំពេញការងារទេអញ្ចឹងគឺគាត់មិនអាចប្រើនៅអឺ Rodo សាយហ្គៃហូសូហូកែងនេះបានទេហើយតើអញ្ចឹងត្រឡប់ពីនឹងមកយើងមកចូលសានបាងហើយតាក់ទងជាមួយនឹង Koyo Hoken Seido Koyo Hoken Seido នេះគឺជាជាទូទៅគឺយើងតែងតែស្គាល់វាថាគឺជា Harawak ហើយអញ្ចឹងគឺយើងប្រើប្រាស់ Koyo Hoken Seido នឹងបានលុះត្រាតែយើងនឹងស្ថិតនៅក្នុងស្ថានភាពបាត់បង់ការងារឬក៏កំពុងតែស្វែងរកការងារស្វែងរកការបណ្ដុះបណ្ដាលដើម្បីអភិវឌ្ឍជំនាញរបស់យើងឲ្យជាដើមអញ្ចឹងទៅសម្រាប់ស៊ីសាននេះគឺគាត់មានបញ្ហា no sketsu អញ្ចឹងគឺគាត់មានជំងឺអញ្ចឹងគឺមិនត្រូវជាមួយនឹងលក្ខខណ្ឌរបស់ Koyo Hoken ទេហើយអញ្ចឹងទើបចម្លើយសានបាំងរបស់យើងនេះគឺមិនមែនជាចម្លើយដែលត្រឹមត្រូវទេហើយតើអញ្ចឹងយ៉ងបាំងគឺជាចម្លើយដែលត្រឹមត្រូវហេតុអីបានជាចម្លើយដែលត្រឹមត្រូវដោយសារតែស៊ីសានហ្នឹងគឺគាត់មានអាយុ60ឆ្នាំហើយគាត់កំពុងតែមានជំងឺ no Shiketsu គាត់កំពុងតែព្យាបាលជំងឺមួយទៀតដែលហៅថា Kochino Kinoshogai ហើយអញ្ចឹងគឺគាត់ត្រូវប្រើ Irio Hokkaido ហើយតោះអញ្ចឹងគឺកូបាំងគឺណែនគីងសេដកណែនគីងសេដកឬក៏ណែនគីងហុកកាំងហើយអញ្ចឹងមូលហេតុដែលស៊ីសានហ្នឹងគាត់មិនអាចប្រើនៅណែនគីងហុកកាំងហ្នឹងបានដោយសារតែគាត់គឺកំពុងតែព្យាបាលជំងឺតោះនេះគាត់កំពុងតែព្យាបាលជំងឺហើយអឺរកគឺយឺសៃអញ្ចឹងគឺមិនទាន់ដល់អាយុដែលអាចទទួលបានណែនគីងមកបានទេណែនគីងជាទូទៅគឺទទួលបាននៅអាយុ65ឆ្នាំប៉ុន្តែបើដូចជាអ្នកខ្លះគាត់ចង់ប្រញាប់ចង់បានមុនមក65ឆ្នាំហ្នឹងក៏បានដែរអាចពីអាយុ60ទៅដល់75ឆ្នាំហ្នឹងគឺគាត់អាចជ្រើសរើសបានថាគាត់ចង់បានណែនគីងមកវិញនៅក្នុងអាយុម៉ានអីចឹងណាហើយអញ្ចឹងដោយសារតែកន្លែងនេះគឺស៊ីសានហ្នឹងលក្ខខណ្ឌចម្បងរបស់គាត់ហ្នឹងគឺគាត់ត្រូវព្យាបាលជំងឺអញ្ចឹងគឺវាមិនតាក់ទងជាមួយនឹងណែនគីងសេដកទេហើយទើបចម្លើយនេះគឺមិនមែនជាចម្លើយត្រឹមត្រូវទេហើយតោះអញ្ចឹងថ្ងៃហ្នឹងគឺលំហាត់របស់យើងនៅក្នុងលំហាត់មួយនេះគឺយើងសូមបញ្ចប់ត្រឹមហ្នឹងទៅហើយថ្ងៃក្រោយយើងនឹងចូលលំហាត់ថ្មីទៀតហើយ